បន្ទាប់ពីជួបទៅនឹងសោកនាដកម្មជាពិសេសគឺបញ្ហារដ្ឋបាញ់ដែលកើតឡើងចំពោះក្រុមគ្រួសារមួយនៅក្នុងស្រុករុក្ខគិរីខេត្តបាត់ដំបងដែលធ្វើឲ្យមនុស្សរហូតដល់8នាក់បានស្លាប់និង3នាក់ទៀតរងរបួសនោះសំណាក់កតិប្របណ្ឌិតប៊ុនរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាបានសម្ដែងនឹងការសោកស្ដាយយ៉ាងក្រៃលែងជាមួយនឹងក្រុមគ្រួសារជនរងគ្រោះព្រមទាំងបានចាត់ឲ្យមន្ត្រីក្រមអវ៉ាតចូលរួមរំលែកទុក្ខនិងញោមយកអំណោយមនុស្សធម៌ប្រើជូនដើម្បីរៀបចំកម្មវិធីប៊ុននិងជួយសម្រាលការលំបាកផ្នែកជីវភាពរស់នៅជាស្ដាយនៅថ្ងៃទី21ខែកញ្ញាតាមរយៈឯកឧត្តមបញ្ជាបណ្ឌិតអ៊ុយសំអាតដែលជានាយកនៃនាយកដ្ឋានគ្រប់គ្រងគ្រោះមហន្តរាយកាកបាទក្រហមកម្ពុជាបានអញ្ជើញចូលរួមរំលែកទុក្ខយ៉ាងក្រៀមក្រំនិងចូលបន់សពជនរងគ្រោះចំនួន7នាក់ក្នុងនោះមានគ្រួសារមួយស្លាប់សមាជិក4នាក់គឺប្តីប្រពន្ធនិងកូន2នាក់ព្រមទាំងផ្ដល់អំណោយដល់អ្នករងរបួស3នាក់ទៀតដែលបានធូរស្បើយចេញពីមន្ទីរពេទ្យជនរងគ្រោះទាំងនេះរស់នៅក្នុងស្រុករុក្ខគិរីនិងក្រុងបាត់ដំបងខេត្តបាត់ដំបងដែលឡាយដល់ព្រឹកថ្ងៃទី22ខែកញ្ញាក្រុមការងារដែលដឹកនាំដោយលោកជំទាវហ៊ុនច័ន្ទបូរ៉ានាយកានៃនាយកដ្ឋានតំណាក់តំណងកាកបាក្រហមកម្ពុជាបានអញ្ជើញចូលរួមរំលែកទុក្ខយ៉ាងក្រៀមក្រំនិងចូលបន់7ថ្ងៃជនរងគ្រោះម្នាក់ដែលបានដឹកយកមកធ្វើបន់សពនៅស្រុកកំណើតស្ថិតនៅក្នុងភូមិងែកង៉ក់ឃុំបន្ទាយចក្រីស្រុកព្រះស្ដេចខេត្តព្រៃវែងនៅក្នុងឱកាសនោះគណៈប្រតិភូបានពំនាំនៅប្រសាសន៍របស់សម្ដេចកតិព្រះបណ្ឌិតប៊ុនរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាដែលបានផ្ដាំផ្ញើរំលែកទុក្ខយ៉ាងក្រៀមក្រំនិងក្តីសោកស្ដាយយ៉ាងក្រៃលែងចំពោះឧបទ្ទហេតុគ្រោះធម្មជាតិដែលបណ្ដាលឲ្យមានសោកនាដកម្មដ៏ធ្ងន់ធ្ងរនេះនិងសម្បួងសួងដល់វិញ្ញាណខន្ធសពបានទៅកាន់សុគតិភពកំបីឃ្លៀងឃ្លាតឡើយព្រមទាំងសូមជូនពរដល់អ្នករងរបួសឆាប់ជាសះស្បើយដើម្បីបានប្រកបជីវភាពរស់នៅប្រចាំថ្ងៃជាប្រក្រតីឡើងវិញកាកបាទក្រហមកម្ពុជាបានចូលរួមបុណ្យសពទាំង8រូបដោយសពនីមួយៗទទួលបានគ្រឿងឧបភោគបរិភោគបច្ច័យចំនួន5លានរៀលដែលឡែកឧបត្ថម្ភដល់អ្នករងរបួស3នាក់ថវិកា2លានរៀលនិងឃីបអ្នករងរបួស1ឃីបក្នុងម្នាក់សូមរំលឹកថាឧបតហេតុគ្រោះធម្មជាតិរន្ទះបាញ់ដែលបានផ្ដាច់យកជីវិតជនរងគ្រោះ8នាក់របួស3នាក់បានកើតឡើងកាលពីថ្ងៃទី17ខែកញ្ញាឆ្នាំ2020កន្លងទៅនៅភូមិបឹងធ្នូដឹងបឹងភ្មួយឃុំប្រជិចស្រុករុក្ខគិរីខេត្តបាត់ដំបងគណៈជនរងគ្រោះរួមទាំងញាតិមិត្តមួយចំនួនបានកំពុងជួបជុំទទួលទានអាហារពេលល្ងាចនៅក្នុងឱកាសនៃពិធីបុណ្យភ្ជុំបិណ្ឌចាស់នេះគឺជាកាយវិការមនុស្សធម៌និងប្រកបដោយការយកចិត្តទុកដាក់ជាទីបំផុតពីសំណាក់សម្ដេចកតិព្រះបណ្ឌិតប៊ុនរនីហ៊ុនសែនដែលជាប្រធានកាកបាទក្រហមកម្ពុជាតាមរយៈមន្ត្រីដែលបាននាំយកនៅជាថវិកានិងគ្រឿងឧបភោគបរិភោគទី1គឺដើម្បីសម្ដែងនៃការចូលរួមរំលែកមរណៈទុក្ខដ៏ក្រៀមក្រំបំផុតនៃក្រុមគ្រួសារសាច់ញាតិនិងនាំយកនៅអំណោយមនុស្សធម៌ដើម្បីជាការជួយសម្រាលទុក្ខលំបាកនិងជីវភាពរបស់ពួកគាត់ពីព្រោះថាគ្រួសារមួយនោះគឺបាត់បង់ទាំងប្តីប្រពន្ធហើយកូនអ្នកថែមទៀតអញ្ចឹងនេះគឺជាសោកនាដកម្មមួយដែលប្រជាជនខ្មែរទូទាំងប្រទេសក៏បានបង្ហាញនូវការសោកស្ដាយហើយថ្នាក់ដឹកនាំនៃស្ថាប័នមនុស្សធម៌ដ៏កំពូលគឺសម្ដេចកតិព្រះបណ្ឌិតគឺតែងតែជួយបងប្អូនប្រជាពលរដ្ឋមិនដោយមានការប្រកាន់និន្នាការនយោបាយហើយទីណាមានការលំបាកទីនោះគឺតែងតែមានកាកបាទក្រហមកម្ពុជា